ចឹងក្រុមហ៊ុនហ្នឹងគឺមានគ្រាន់តែថាមាន project មានជាងមករឿងសាងសង់និយាយថាឧទាហរណ៍ថាសាច់នៅលើជ្រុញហ្នឹងទុកឲ្យគេអ្នកស្លទៅ project បានដល់អស់ហើយ deal ពី marketing ផ្ដាច់ប៉ាត់ project ចាប់ដើមសាងហើយមានតម្លាក់លុយគឹបហើយទៅឲ្យគេអ្នកសាងសង់អញ្ចឹងមានន័យថាក្រុមហ៊ុនសាងសង់អត់ចំណាយលុយក្នុងការរៀប business performance ទេត្រឡប់មកផលិតមេរៀនវិទ្យាសាស្ត្រអាជីវកម្មជូនបងប្អូនទាំងអស់គ្នាដោយខកខាននៅក្នុងការផលិតមេរៀនជាយូរណាស់មកហើយតែចេញពីពេលនេះផលិតហើយចងក្រងហើយបញ្ញាប់បញ្ចប់ថ្នាក់បណ្ឌិតបោះពុំចេញជាសភៅតាមលេខរៀងហើយទុកជាអនុស្សាវរីយ៍ជីវិតខ្លួនឯងនៅក្នុងខ្សែបន្ទាត់ជាអ្នករៀនអ្នកស្រាវជ្រាវហើយអ្នករកអ្នកធ្វើដែរតែគ្រាន់តែកន្លងមកអ្វីដែលខ្ញុំរកអ្វីដែលខ្ញុំធ្វើខ្ញុំអត់សូវបង្ហាញទៅលើ social media ទេខ្ញុំច្រើនតែបង្ហាញអឺជាសាច់មេរៀនជូនបងប្អូនទាំងអស់គ្នាOK បងប្អូនទាំងអស់គ្នាងាកមកត្រឡប់មកមើលមេរៀន B2B នេះគឺអត្ថាធិប្បាយនៃ content ដំបូងសិនប៉ុន្តែសាច់មេរៀនប្រកាសជាដេញទៅតាមហ្នឹងហើយអាជីវកម្មមកដល់ម៉ោងនេះបងប្អូនអាចនឹងជួបផលលំបាកហើយអាចសោចម្ដងម្ដងសោចនៅពេលណាសោចនៅពេលដែលយើងអាចខ្ចីលុយធនាគារបន្ថែមបានសោចនៅពេលដែលយើងមានមិត្តភ័ក្តិយើងចូលទុនជាមួយយើងបន្ថែមហើយអ្វីដែលបន្តទៅពេលត្បុកនៅពេលដែលលុយចិត្តអស់បង់ធនាគារហើយមិត្តភ័ក្តិលែងចូលទុននៅហ្នឹងយើងតាក់ភ្នែកអញ្ចឹង business វាមានវិធីរបស់វាហើយអាភាពដើរទៅរកភាពរីកចម្រើនរបស់វាក៏មានវិធីដែរប៉ុន្តែកន្លែងនេះខ្ញុំសូមយករឿងពីរយកមកដាក់ឲ្យបងប្អូនមើលអាជីវកម្មគេហៅថា business ហ្នឹងហើយនឹងខ្លួនឯងអាជីវកម្មវាហាក់បីដូចជាធម៌មួយឬក៏ជាក្រដាសសមួយវាទាមទារការយល់វាដោយខ្លួនឯងហើយសម្រាប់យើងនេះថាតើអាជីវកម្មនឹងយើងយើងតម្យកអាជីវកម្មតម្រូវខ្លួនយើងឬក៏យកខ្លួនយើងតម្រូវអាជីវកម្មអញ្ចឹងក្រដាសសដែលជាអាជីវកម្មណាបើយើងយកខ្លួនយើងទៅតម្រូវអាជីវកម្មចឹងក្រដាសហ្នឹងពណ៌យើងបណ្ដោយអញ្ចឹងមានន័យថាយើងផលិត business ហ្នឹងទិញដូរលក់ខ្លួនឯងតាតែបើយើងយកអាជីវកម្មហ្នឹងទៅផលិតជាមួយនឹងអតិថិជនអញ្ចឹងអាជីវកម្មហ្នឹងគឺមានន័យថាជាតម្រូវការរបស់ប្រជាជនរបស់អតិថិជនគិតឡើងនឹងតិច OK អញ្ចឹងងាកមកមើលការអត្ថាធិប្បាយប្រហែលជារឿងវែងតិចដោយសារមេរៀននេះខ្ញុំចង់បញ្យល់បងប្អូនអីពិស្ដារតិចអញ្ចឹងតើយើងទៅប្រកួតប្រជែងអាជីវកម្មមួយនៅក្នុងសម័យដែលអតិថិជននិងអ្នកទិញអតិថិជនច្រើនឬក៏ថាអ្នកអ្នកអ្នកអាជីវកម្មច្រើនមកដល់ម៉ោងនេះមកដល់ម៉ោងនេះខ្ញុំថាអ្នកលក់ច្រើនជាងអ្នកទិញបើកន្លងមកគឺយើងអាចនិយាយថាអ្នកទិញនិងអ្នកលក់អ្នកលក់តិចជាងអ្នកទិញអញ្ចឹងមានន័យថាអាជីវកម្មវាព្យាយាមអភិវឌ្ឍខ្លួនវាពីមួយជំហានទៅមួយជំហានមួយជំហានទៅមួយជំហានដើម្បីប្រកួតប្រជែងគ្នាអ្នកណារត់ឡើងលឿនអ្នកណាខ្ពស់ជាងអ្នកណាតម្លាក់ថ្លៃដើមបានទៀបជាងនោះហើយគឺជាអ្នកឈ្នះអ្នកណាគេព្យាយាមសបាយអនៅត្រឹងមួយកន្លែងមិនព្យាយាមពង្រីកអាជីវកម្មរបស់ខ្លួនឯងនោះហើយគឺជាអ្នកចាញ់អញ្ចឹងហើយបានថាទម្រង់អាជីវកម្មគេហៅថា business performance ត្រូវរៀបឲ្យខ្លាំងកន្លែងនេះអញ្ចឹងបានថានេះគឺជាអត្ថាធិប្បាយមួយបងប្អូនទាំងអស់គ្នាបើយើងសួរថាចុះឥឡូវអាជីវកម្មរបស់ខ្ញុំតើខ្ញុំរៀបយ៉ាងម៉េចដើម្បីឲ្យ business ហ្នឹង performance នោះហើយដែលជារឿងមួយដែលយើងត្រូវយកមកសិក្សាស្រាវជ្រាវហើយយើងត្រូវធ្វើ feasibility study វាយើងត្រូវធ្វើ pilot វាយើងត្រូវសិក្សាអំពីទម្រង់អាជីវកម្មបានយើងចាប់ដើមបោះ business plan អញ្ចឹងរឿងទាំងអស់ហ្នឹងដែលវាសិតនៅក្នុង business performance អញ្ចឹងថាតើយុទ្ធសាស្ត្រមួយដែលដើម្បីយើងអាចទៅទម្លាក់ថ្លៃដើមឲ្យទាបណាថ្លៃដើមឲ្យយើងឲ្យទាបឡើងនេះដើម្បីយើងងាយនឹងការប្រកួតប្រជែងសម័យបើសិនជាយើងធ្វើការម្នាក់ឯងណាយើងទៅទិញស្តុកឲ្យធំយើងទៅផលិតឲ្យធំដើម្បីឲ្យសេដ្ឋកិច្ចមូលដ្ឋានយើងធំអញ្ចឹងការផលិតឬការ trading មកវាថ្លៃដើមវាអត់តិចការលក់វាមានទំហំចុះប៉ុន្តែបើសិនជាយើងអាជីវកម្មរបស់យើងតូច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 ថាយើងតម្លៃឲ្យធំមិនចេញចង់ថ្លៃដើមប្រកាសជាថ្លៃអញ្ចឹងច្រកចេញរបស់វាយើងអាចធ្វើ B2B ពាណិជ្ជកម្មទៅពាណិជ្ជកម្ម B2B ឧទាហរណ៍ថាយើងបង្កើតជាក្រុមហ៊ុនសំណង់មួយហើយយើងធ្វើកិច្ចការជាមួយក្រុម architect យើងអាច combine ចូលគ្នា ហើយយើងចាប់ដើមពុះជំរាកគម្រោងហើយយើងធ្វើជាប្រាក់លៀបនៃគម្រោងនីមួយៗហើយយើងប្រសាចនៃតួអង្គ sale របស់យើងឲ្យធំអានោះក៏ជាទម្រង់មួយនៃ B2B ដែរមានទម្រង់ B2B ច្រើនប៉ុន្តែដើម្បីយើងសិក្សាដល់កន្លែងនេះបងប្អូនត្រូវទទួលស្គាល់ថា globalization របស់យើងវាបានបែកចំណែកសេដ្ឋកិច្ចបាត់ហើយវាមិនដូចមុនទេវាមិនមែនជាសកលពហុពាណិជ្ជកម្មដូចមុនទេ វាបែរទៅជាចំណែកនៃតំបន់រៀងរៀងខ្លួនអញ្ចឹងត្រូវយល់អំពីគេហៅថាសេដ្ឋកិច្ចបំណែកនៃតំបន់អញ្ចឹងអាសាតាមដានកន្លែងនេះតិចខ្ញុំនឹងយកកន្លែងនេះបញ្យល់ឲ្យពឹស្ដារនៅក្នុងមេរៀនមួយកលៈមួយកលៈមួយកលៈជូនបងប្អូនទាំងអស់គ្នាមួយទៀតនៅក្នុងសម័យ digitalization នេះខ្ញុំនឹងបញ្យល់បងប្អូនទាំងអស់គ្នាអំពីម៉េចគេហៅថា digital adoption ម៉េចគេហៅថា digital transformation ម៉េចគេហៅថាលេខរៀងវាបន្ត1 2 3តទៀតខ្ញុំនឹងបញ្យល់ឡើងនេះបន្តទៀតអញ្ចឹងអានេះវាជារឿងមួយដែលបងប្អូនត្រូវយល់ដែរប៉ុន្តែបើសិនជាមែនតែនការរកស៊ីបើយើងព្យាយាមពឹងឲ្យយល់ទាំងអស់ទាំងស្រុងដែលយើងជាអ្នកកាច់ចកោតណាខ្ញុំគិតថាបងប្អូនកន្លែងនេះក៏បងប្អូនអាចនឹងកពុបជើងខ្លួនឯងដែរដោយសារតែយើងរវល់តែស្វែងយល់ពីវាពេកអញ្ចឹងយើងក្តាប់ទិន្នន័យអត់ទាន់យើងលក់អត់ទាន់យើងបង់លុយធនាគារគេអត់ទាន់ដួលបដងអញ្ចឹងហើយបាន business ត្រូវរៀប business performance ឲ្យខ្លាំងតិចអ្នកណាគេអ្នករៀនអ្នកណាគេអ្នកសង្ខេបសំយោគសម្រួចខ្លឹមសារហ្នឹងដើម្បីយកមកឲ្យយើងសន្និដ្ឋានវិតម្លៃធ្វើ business plan ឲ្យលឿនបំផុតហើយសកត់ដាក់ចូលឲ្យជ្រៅនៅក្នុង financial project ប្រើកុំឲ្យខុសអញ្ចឹងកន្លែងហ្នឹងវាអញ្ចឹងប៉ុន្តែបើសិនជាយើងអត់ដឹងទាំងអស់អត់កើតដែរដឹងដែរប៉ុន្តែត្រូវមានអ្នកជួយសម្រួចដូចខ្ញុំនិយាយអញ្ចឹងព្រោះយើងជាអ្នកកាច់ចកោតតែបើយើងព្យាយាមដកចកោតនៃអាជីវកម្មរបស់យើងដើរចោលឲ្យមកអង្គុយសកុកមើលរៀនសូត្រហ្នឹងថាបងប្អូនប្រកាសជាកពុបជើងដួលហើយអញ្ចឹងស្ដាប់ខ្ញុំនិយាយរៀនហើយក៏កុំកាប់មុខជាមួយទាំងអស់ហ្នឹងពេកដែរមិនសាមញ្ញសម្រាប់យើងគិតទេហើយក៏មិនស្រួលដែរសម្រាប់អ្នករៀនក៏នៅតឹងដែរចុះតម្រាំអ្នកអត់ដែររៀនសោះហើយអឺនៅលើខ្នងសេះប្រយុទ្ធដើម្បីសេដ្ឋកិច្ចហិរញ្ញវត្ថុទៀតហិតតែពិបាកអញ្ចឹងត្រូវបែងចែក role នេះឲ្យដាច់មិនគេហៅថាអ្នករៀបមិនគេហៅថាអ្នកដឹកមិនគេហៅថាអ្នករៀនអញ្ចឹងនៅកន្លែងនេះខ្ញុំនឹងបញ្យល់បងប្អូនទាំងអស់នេះបន្តទៀតប៉ុន្តែមែនតើទៅអ្នករកស៊ីគាត់ពឹងផ្អែកទៅលើទិន្នន័យទិន្នន័យកន្លែងនេះអញ្ចឹងតសស្ដាំនៃ B2B business performance បងប្អូនទៅរក data ឲ្យបានដើម្បីកំណត់នៅក្នុងការធ្វើ business plan ហើយ data មានច្រើនរបៀបទាំង data នៃ product និង service ទាំង data នៅក្នុងការប្រកួតប្រជែងទាំង data មួយទៀតដែលសំខាន់គឺ data អតិថិជននៅក្នុងហ្នឹងហើយចងក្រងវាឲ្យទៅជា big data មកហើយនឹងយុទ្ធសាស្ត្រសម្រួចថ្លៃដើមឲ្យធ្លាក់ចុះតាមយុទ្ធសាស្ត្រ B2B នេះបាទអញ្ចឹងហើយបាន business គេទាមទារធ្វើធុរកិច្ចនិង network ខ្លាំងដើម្បីឲ្យថ្លៃដើមរបស់គេនឹងធ្លាក់ចុះគេអាចរុញបរិយាកាសអាជីវកម្មរបស់គេនឹងឲ្យគេរៀនកន្លែងនេះបងប្អូនត្រូវរៀបឲ្យនៅកន្លែងនេះនៅកន្លែងនេះតើបរិយាកាសអាជីវកម្មបងប្អូនទាំងអស់គ្នារៀបមិនបានគេទុកចិត្តរៀបយ៉ាងម៉េចបានមើលទៅអាការសញ្ញា contract ហ្នឹងលឿនតាមអាចធ្វើទៅបានដេញថ្លៃOK មួយទៀតនៅក្នុង B2B នេះក៏អាចចូលរួមនៅក្នុងការបង្កើតអាហ្នឹងឲ្យបរិយាកាសអាជីវកម្មហ្នឹងបានល្អដែរឧទាហរណ៍ថាឥឡូវបើសិនជាខ្ញុំបោះពួយខ្ញុំអាចប្រហើបបានដែរបើថាខ្ញុំបោះពួយទៅអាជីវកម្មថ្មីមួយទៀតខ្ញុំជាអ្នករៀបផែនការខ្ញុំជាអ្នករៀប HR ខ្ញុំជាអ្នករៀបទីផ្សារខ្ញុំជាអ្នករៀបក្រុម sale ខ្ញុំជាអ្នករៀប data យកហ្មងអញ្ចឹងខ្ញុំនៅ B នេះខ្ញុំនៅ B នេះខ្ញុំនៅ B នេះអញ្ចឹងខ្ញុំធ្វើជាមួយនឹងក្រុមហ៊ុន construction development ក្រុមហ៊ុនសាងសង់ចុះអញ្ចឹងក្រុមហ៊ុននេះគឺមានគ្រាន់តែថាមាន project មានជាងមករឿងសាងសង់និយាយថាឧទាហរណ៍ថាអឺសាច់នៅលើជ្រុញហ្នឹងទុកឲ្យគេអ្នកស្លទៅ project បានដល់អស់ហើយ deal ពី marketing ផ្ដាច់ប៉ាត់ project ចាប់ដើមសាងហើយមានតម្លាក់លុយក្រឹបហើយទៅឲ្យគេអ្នកសាងសង់អញ្ចឹងមានន័យថាក្រុមហ៊ុនសាងសង់អត់ចំណាយលុយក្នុងការរៀប business performance ទេអត់ចំណាយលុយរៀប HR អត់ចំណាយលុយរៀប digital department អត់ចំណាយលុយនៅក្នុងការរៀប marketing អត់ចំណាយលុយនៅក្រុម sale អត់ចំណាយលុយក្នុងការធ្វើធុរកិច្ចទេតែខ្ញុំជាអ្នកធ្វើតែក្រុមហ៊ុននេះជាអ្នក construction អញ្ចឹងពីរនឹងបូកបញ្ចូលគ្នាគេ share benefit គ្នានេះជាចំណុចមួយគេហៅថាគោលនយោបាយឈ្នះទាំងសងខាង B2B អាចទាញថ្លៃដើមអាចបង្កើតបរិយាកាសឲ្យរឹង ចំណុចនៃស្ពានចម្លងនេះគេហៅថាការសេគោលនយោបាយបើសិនជាមែនតើទៅនៅការធ្វើ business គេបោះគោលនយោបាយតាំងពីដំបូងគេហៅថាគោលនយោបាយសេដ្ឋកិច្ចតាំងពីដំបូងបាទគោលនយោបាយសេដ្ឋកិច្ចព្រោះអាហ្នឹងវាវាវាឆ្លងពីអានេះមកបណ្ដោះអានេះធ្វើអានេះចេញបានឆ្លងទៅមួយទៀតស្ពានចម្លងអញ្ចឹងពីនេះមកដល់កន្លែងនេះខ្ញុំនឹងបញ្យល់បងប្អូនតាមកលិកលៈកលិកលៈចំណុចពេលដែលបងប្អូនដឹកអាជីវកម្មសំខាន់ណាបាទសំខាន់កុំច្បោកច្បល់ចូលគ្នាអសោះអាជីវកម្មរៀនអង្គុយរៀនក្នុងថ្នាក់អង្គុយរៀនវិជ្ជាជីវៈអង្គុយរៀនអំពីការយល់អំពីការកលុកកលៈនៃការធ្វើអាជីវកម្មជាការរៀនរៀនមិនថា vocational skill មិនថា practical មិនថាថា academic កម្រិតណាក៏ដោយនៅក្នុងរៀនទាំងអស់ប៉ុន្តែអារៀបផ្សេងរៀបមានន័យថាយើងយកអាជីវកម្មរបស់យើងយើងរៀបឲ្យចេញមកហ្មងត្រូវការប្រើទម្រង់បែបណាតាមគោលការណ៍បែបណាតាមរូបភាពបែបណាអានេះគេហៅថារៀបបាទរៀបអាជីវកម្មខ្ចីចាស់បកែរៀបអាជីវកម្មគេរៀបមិនធំធម្មតារៀបសហុងស៊ុយថែមទៀតនេះអញ្ចឹងនៅពេលដែលដឹកដឹកនេះវាតាក់ទងពី leadership management ការដឹកនាំការគ្រប់គ្រងអញ្ចឹងការដឹកអាជីវកម្មត្រូវរៀនឲ្យយល់អារបស់ហ្នឹងសាររៀនទេប៉ុន្តែយើងត្រូវយកអាជីវកម្មយើងរៀបឥឡូវនេះបរិយាកាសរៀបអានេះ B2B នេះរៀបឲ្យចេញថ្លៃដើមរៀបបាទស្ពានចម្លងរៀប data នៅក្នុងដើមហើយក្នុងហ្នឹងក៏មានរៀននៅក្នុងនោះរៀនឲ្យយល់ប៉ុន្តែដល់ពេលចាប់ដើមដឹកអាហ្នឹងវាតាក់ទងទាំងមេដឹកនាំហ្នឹងគាត់មានចិត្តសាស្ត្រក្នុងការដឹកនាំខ្លាំងតាមគោលការណ៍គោលនយោបាយរបស់គាត់ខ្លាំងមានដើមទុនសម្រាប់លេងក្នុងការដឹកនាំធនធានមនុស្សឲ្យត្រូវហើយមានត្រូវមានកំណត់រយៈពេលដឹករបស់គាត់ដើម្បីផ្លាស់ប្ដូរគោលនយោបាយបន្តទៀត OK បងប្អូនទាំងអស់គ្នាវីដេអូនេះរៀងវែងបន្តិចតែខ្ញុំបង្ហោះទាំង Facebook ទាំង YouTube មិនទៀមទាតម្រូវ like share ច្រើនទេប៉ុន្តែជា content មួយទុកឲ្យបងប្អូនអ្នករកស៊ីអាចសិក្សាស្រាវជ្រាវបានហើយខ្ញុំនឹងផលិតមេរៀនបន្តបន្តនឹងឲ្យមេរៀនជុំវិញមួយ clip ហើយ15នាទីទៅ20នាទីបានបញ្យល់អស់សេចក្តីបងប្អូនទាំងអស់គ្នាអ្នកដែលចង់ប្រឹក្សាយោបល់ជាមួយខ្ញុំលើផ្នែកអាជីវកម្មអាចទំនាក់ទំនងបានតាម Telegram ខ្ញុំផ្ទាល់012 433 799អត់អស់លុយកាក់ទេខ្ញុំឆ្លើយសំណួរទាំងអស់គ្នាតែម្ដងមិនថាផ្ទាល់នឹងប្រយោជន៍ទេតាមអនឡាញឬមកជួបផ្ទាល់រីករាយនៅក្នុងនាមរស់នៅក្រោមដំបូលមេឃតែមួយជួយគ្នាដើម្បីប្រទេសជាតិរបស់យើងមានតែបេះដូងប៉ះបេះដូងទេបានមានពណ៌បៃតងបើមិនអញ្ចឹងទេធ្វើអីក៏ដើម្បីដើម្បីតែលៀបសការៈធ្វើអីដើម្បីផលប្រយោជន៍ខ្ញុំថាសង្គមមួយនេះមិនងាយរីកចម្រើនទេស្រឡាញ់បងប្អូនទាំងអស់គ្នាអរគុណច្រើន។